ខ្ញុំកាន់ណាសូមនមស្ការកថាមគមមធារាវធរៈទិស្ការៈគុពេអង្គតាមម្ដាយសង្គមយុធក្នុងជំរាបសួរប្រិមិត្តជនមជាតិទីនិរុចទីរាប់អានបាទហើយនេះខ្ញុំបាទមានកិត្តិយសបានមកស្គាល់នៅពុទ្ធស្ថានមួយកន្លែងទីហើយបាទស្ថិតនៅក្នុងវត្តអរញ្ញមានជ័យហៅត្រៃញឿបាទជាពុទ្ធស្ថានបុរាណមួយដ៏អស្ចារ្យបាទយើងមើលសិទ្ធិកំពស់បាទរាប់រយដុំនៅសេសសល់បាទ ប្រាសាទនេះមើលតាមការស្លាកស្នាមបច្ចុប្បន្នសិសសល់ដំណងប្រហែលជាកសាងនៅដើមសតវត្សរ៍ទី11បាទនៅក្នុងរាជបុត្របាទសូរ្យវរ្ម័នទេវៈទី1ដើម្បីឧទ្ទិសថ្វាយចំពោះសាសនាហិណ្ឌូព្រះមិច្ឆាទីរាប់អានចំណងថាតាប្រាសាទនេះមានអ្វីសិសសល់អាចទស្សនាបានសូមលោកអញ្ជើញទស្សនាជាមួយខ្ញុំបាទបន្តទៀតបាទបាទព្រះមិច្ឆាទីរាប់អានបាទប្រាសាទអរញ្ញបាទ ត្រញួរបាទជាប្រាសាទមួយនៃកសាងអំពីថ្មភក់ហើយនឹងមានឥដ្ឋផងដែរហើយនឹងផងបៃក្រៀមបាទបាទយើងមើលសល់ដុំថ្មច្រើនមែនទែនបាទប្រិមិត្តទីរាប់អានបាទថ្មធំធំទៅទៀតបាទបាទបាទតែនេះគឺរួងបាទឃុំតាពីងធំស្រុកប្រាសាតបាគងបាទខេត្តសំរាបប្រទេសកម្ពុជាបាទបាទនេះពិតជា ដុំថ្មដ៏ច្រើនមែនទែនបាទសូមអបអរទស្សនាបាទនេះគឺជាភស្តុតាងដ៏អស្ចារ្យរបស់ពពាកបរិសពពាកការីជនដូនតារបស់យើងដែលលោកបាទបានសល់ទុកមកយ៉ាងសម្បូរបែបបាទនៃភស្តុតាងរបស់ខ្មែរយើងពីបុរាណរហូតមកដល់បាទបច្ចុប្បន្នអញ្ចឹងមានតំបងយាកទៀតបាទបាទសូមជ័យទស្សនាបងប្អូន បាទក្រុមថ្មភក់ធំធំតម្រងបាទបាទបាទបងប្អូនជួបជិតទីរាប់អានបាទសូមអញ្ជើញទស្សនាបន្តនៅប្រាសាទមួយកន្លែងដែលស្ថិតនៅក្នុងវត្តអរញ្ញមន្តីជ័យបាទរញ្ញមានជ័យត្រៃញឿបាទនេះ ថ្មច្រើនមែនទែនបាទបាទជាប្រាសាទឯកសារអំពីថ្មភក់ថ្មបាយក្រៀមហើយនឹងឥដ្ឋបច្ចុប្បន្នផងដែរបាទនេះបាទសាមនៅសិសសិលនេះបាទទស្សនាបានបាទសូមជិះទស្សនាបន្តទៀតបាទ อันนี้คือมันพวกพวกเราทมทมดำรงแบบเป็นแบบนี้คือสละสนามมวยดอกจ้าบาทต่างไปเปิดสถานมาเยอะบาทได้บาทสมจิตสนา บ้าเป็นมาเตลปานบ้านนี่คือเจียบ้ามอประสาทเรียบร้อยไปบ้านจุ่มเป็นจุ่มดอกบ้านนี่คือทมอใบเกลียมทมบ้านในประสาทบ้าอารันเมนเจย์ไตรเงือบ้า បាទប្រិមិត្តជនអាចបាទនេះគឺជាស្រះនៅខាងមុខប្រាសាទអរញ្ញមានជ័យត្រៃញឿបាទមានទេសភាពដ៏គួរឲ្យគយគន់នៅក្នុងដៅភាសារបស់អំប្រងបាទនេះសូមជញ្ជួនទស្សនាបាទសូមផ្សាយវីដេអូឃ្លីបនេះជូនប្រិមិត្តជនជាតិ
ដែលមានចំណាត់ពុជាពីមហានគរដែលមានផ្នែកលើផ្នែកក្រោមផ្នែកកណ្ដាលផ្នែកនេះស្ពតផ្នែកទាំងភពលោកសម្រាប់សង្ឃឹមយ៉ាងមុតមាំពេញមិត្តបានទស្សនានៅវិទ្យុអូខេបនេះហើយដើម្បីបានបានជំនះដឹងសរសេរនៅបានទទួលនៅវិទ្យុអូខេបនេះសូមជួយsubscribe ទុកខ្ញុំបាទឈ្មោះមកដកខ្មែរអង្គនៅកម្ពុជាមេរាបាទសូមអរគុណអរព្រគុណសូមអញ្ជើញទស្សនាបន្តផ្សេងទៀតបាទថ្មនេះមកដាក់ផ្ដុំគោលគោលគ្នាវិញມັນចេះតិចថ្មនេះបាទនេះបាទ